ជំរាបសួរចាពុកម៉ែបងប្អូន fan មុនមុនអ្នកដែលតែងតែគ្រប់គ្រងមុខចេកៃណាថ្ងៃនេះគឺចូលស្តុកវិញហើយមានច្រើនពណ៌មែនតែនជាពិសេសនេះពណ៌ដែលលក់ដាច់ខ្លាំងខ្លាំងខ្លាំងអា fan ខ្លាំងណាស់ចូលណានក៏អស់ដែរនេះចូលស្តុកវិញហើយណាគឺពណ៌បារ៉ាប្រផេះពាក់ហើយមានអំណាចខ្លាំងក្លាក្លាហានតែម្ដងណាបងណាហើយមិនមែនមានតែមួយពណ៌ទេគឺមានច្រើនពណ៌មែនតែនដោយពុកម៉ែបងប្អូនឃើញហើយនៅខាងក្រោយខ្នងនេះស្រឡាញ់ពណ៌ណាយកពណ៌ហ្នឹងទៅណាបងណាមាន promotion ពិសេសតែម្ដងណាបងណាតម្លៃដើមរហូតដល់50ដុល្លារសម្រាប់ពុកម៉ែបងប្អូនអ្នកដែលកំងនៅក្នុងការ live ថ្ងៃនេះណាបងអូននឹងចុះតម្លៃជូនត្រឹមតែមុខមួយ35ដុល្លារតែប៉ុណ្ណោះណាបងណាសេវាដឹកជញ្ជូនតែ2ដុល្លារទេទូទាំងប្រទេសតែម្ដងណាបងណាមិនថានៅភ្នំពេញមិនថានៅតាមបណ្ដាខេត្តទេសេវា2ដុល្លារដូចគ្នាណាបងណាហើយសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់ជាវជាគូវិញគឺ free សេវាដឹកជញ្ជូនតែម្ដងណាបងណាមិនបាច់ពិបាកសួរទេតម្លាក់តលេខទូរស័ព្ទទីតាំងឲ្យលើកយកពណ៌មកយកចាប់ពី2មុខឡើងគឺបងអូន free សេវាដឹកជញ្ជូនទូទាំងប្រទេសតែម្ដងតើឥឡូវនេះយកមកមើលគុណភាពពួកវិញណាថាហេតុអីបានមួកចែកកាច់នេះលក់ដាច់ខ្លាំងម្ល៉េះចូលប្រហែលក៏អស់ដែរបងអូននិយាយថាលក់ដាច់មហាសាលលក់ដាច់ប៉ុណ្ណាដោយសារតែគុណភាពរបស់មួកមមមើងខ្លាំងមែនតើតាមដងបងលឺអូមមខ្លាំងណាស់ជាប់ឡើងស្វិនទៅគោះឡើងក្រហមដៃគោះឡើងក្រហមដៃធានាជូនថាធ្លាក់កម្ពស់5ម៉ែត្រចុះក្រោមអត់បែកទេហើយបងមើលទឹកថ្នាំរបស់មួកវិញគឺ smooth ស្អាតអញ្ចឹងតែម្ដងណាបងណាអេវ៉ាន់ធានាជូនថាស្អាតនៅក្នុងការ live 100%បើយកទៅមិនស្អាតបើយកទៅមិនល្អបើយកទៅមិនមើលក្នុងការ live ទេគឺបងអូនធានាដូរសងលុយជូនវិញណាបងណាពុកម៉ែបងប្អូនជួយគាំទ្រ Holly ដោយសារតែ Holly material នេះគឺលក់តែអីវ៉ាន់ល្អអីវ៉ាន់ស្អាតទេហើយអ្វីដែលសំខាន់នោះគឺច្បាស់ច្បាស់ពិតពិតអត់ចេះភូតផលកុហកបងទេណាបងណានេះដូចឃើញអញ្ចឹងនេះបើអីវ៉ាន់មិនល្អក៏អួតអត់ចេញដែរត្រូវអត់ពុកម៉ែបងប្អូន smooth ហើយប្រើយូរអត់ហើពណ៌ទេសម្រាប់ប្រភេទមួកចេកៃនេះគឺទឹកថ្នាំល្អខ្លាំងមែនទែនគឺប្រើអត់ហើពណ៌ដែលពិសេសរបស់មួកចេកៃដែលពុកម៉ែបងប្អូនគាំទ្រខ្លាំងគឺដោយសារតែកញ្ចក់របស់មួកជ័រក៏ក្រាស់កញ្ចក់របស់មួកក៏មើលផ្លូវឃើញច្បាស់ដែរណាបងណាឥឡូវនេះចាំមកអុតទាំងអស់គ្នាថាច្បាស់ដល់កម្រិតណាតែនតែនតែនច្បាស់អត់ពុកម៉ែបងប្អូនច្បាស់ខ្លាំងមែនទែនមិនត្រឹមតែច្បាស់ទេជួយសម្រួលដល់សុខភាពភ្នែករបស់យើងជិះពេលថ្ងៃមិនចាំងភ្នែកមិនក្តៅភ្នែកមិនក្រហល់ក្រហាយភ្នែកទេជួយបន្ថែម color ភ្នែកដល់យើងទៀតណាបងណាជាពិសេសអ្នកដែលគាត់មានបញ្ហាមញោកភ្នែក50ដឺក្រេ100ដឺក្រេចុះក្រោមពេលដែលយើងមើលទៅវារៀងស្វាងស្វាងណាពុកម៉ែបងប្អូនលែងពិបាកពាក់វ៉ែនតាទៀតហើយពុកម៉ែបងប្អូនគ្រាន់តែពាក់មួកនេះមកទម្លាក់កញ្ចក់វឹបដូចយើងពាក់វ៉ែនតាការពារភ្នែកចឹងណាគឺបន្ថែម color ភ្នែក auto តែម្ដងគឺងាយស្រួលក្នុងការប្រើប្រាស់ហើយជិះពេលយប់វិញបាញ់និយាយមិនបាច់ខ្លាថ្លៃទេគឺច្បាស់កន្លែងចឹងតែម្ដងណាបងណាជួយការពារពីខ្យល់ជួយការពារពីធូលីដីជួយការពារពីសត្វល្អិតកុំឲ្យវាហោះមកមុខចូលភ្នែកព្រោះអីពេលដែលយើងពាក់មួកសុវត្ថិភាពទម្លាក់កញ្ចក់គឺជួយការពារយើងបានច្រើនតែបើយើងលើកកញ្ចក់វិញបាញ់និយាយទេគ្រាន់តែជិះទៅគឺខ្យល់បុកចូលភ្នែកអញ្ចឹងតែម្ដងចឹងហើយទៅបងអូនតែងតែណែនាំពុកម៉ែបងប្អូនឲ្យចំណាយលុយទៅលើមួកណាដែលមានគុណភាពល្អយើងចាយលុយតែម្ដងតែយើងនឹងទទួលបានសុវត្ថិភាពមកវិញណាបងណាគឺល្អខ្លាំងខ្លាំងចាយលុយហើយខំប្រឹងរកលុយណាស់លោកអើយគ្រាន់តែទិញមួកល្អមួយយកទៅប្រើពិបាកណាស់មែនអត់អត់ពិបាកទេបងអើយចាយលុយត្រឹមតែ35ដុល្លារពុកម៉ែបងប្អូននឹងទទួលបានមួកសុវត្ថិភាពដែលមានគុណភាពល្អហើយកញ្ចក់ទី2របស់មួកវិញជាប្រភេទកញ្ចក់ខ្មៅយើងធ្វើការចុចនៅកន្លែងកលឹះនេះណាបងណាគឺកញ្ចក់ auto គឺយើងទាញឡើងទាញចុះទៅតាមតម្រូវការរបស់យើងណាបងណាគឺងាយស្រួលក្នុងការប្រើប្រាស់មែនទែនហើយសម្រាប់កង់ខាងក្នុងរបស់មួកវិញក្រាស់ទន់រឹតរួមទៅតាមទំហំក្បាលរបស់យើងមិនថាពុកម៉ែបងប្អូនគីឡូតូចមិនថាពុកម៉ែបងប្អូនគីឡូធំទេគឺអាចពាក់បានសម្រាប់មួកចេកកាយនេះដែរគឺយើងអាចពាក់បានចាប់ពីពុកម៉ែបងប្អូនអ្នកដែលមានគីឡូប៉ុនយ៉ាងខ្ញុំនេះគឺ40គីឡូរហូតទៅដល់ពុកម៉ែបងប្អូនអ្នកដែលគាត់មានគីឡូ100គឺងាយស្រួលក្នុងការប្រើណាបងជាមួយខ្ញុំពាក់ឲ្យមើលណាឃើញទេបងដោយសារតែកម្រិតរបស់ប៉ុងមួកនេះក្រាស់ជួយទប់លំនឹងយើងបានល្អមិនថាយើងជិះនៅក្នុងកម្រិតណាទេខ្យល់បក់ខ្លាំងប៉ុណ្ណាទេគឺអត់ហើមុខអីបងណានេះខ្ញុំអត់ទាន់កាត់ខ្សែហងមុំប៉ុណ្ណឹងហើយតម្រាំទៅខ្ញុំកាត់ខ្សែទៀតណាមុំលើសហ្នឹងទៀតបងហើយស្អាតខ្លាំងណាស់បងមើលបងមួកក្រាស់ទំហំមួកស្តង់ដាមួកស៊ីនណាបងណាគឺងាយស្រួលក្នុងការប្រើប្រាស់មិនថាយើងជិះចិត្តមិនថាយើងជិះឆ្ងាយទេគឺងាយស្រួលក្នុងការធ្វើដំណើរខ្លាំងមែនទែនហើយ promotion ពិសេសទៀតណែអេមេលយទេស្អាតទេប៉ុណ្ណឹងទទួលយកបានអត់ទុកម៉ែបងប្អូនស្អាតខ្លាំងខ្លាំងមែនទែនមិនថាបុរសមិនថានារីទេឲ្យតែចង់មួកបានមួកដែលមានគុណភាពល្អណាហើយតម្លៃធូរថ្លៃតម្លៃពិសេសកំងមួកនេះយកទៅប្រើហើយមានច្រើនពណ៌ច្រើនជម្រើសមែនទែនដូចពុកម៉ែបងប្អូនឃើញឃើញទេមានពណ៌កាឡានចេះមានពណ៌ត្រួយចេកមានប្រផេះ JK មានប្រផេះប៉ារ៉ាមានតែមរូបចារំលៃហើយនឹងតែមពណ៌ក្រហមគឺស្អាតខ្លាំងខ្លាំងមែនទែនចូលស្តុកហើយក៏អត់មានច្រើនដែរហើយសម្រាប់ពុកម៉ែបងប្អូនអ្នកដែលចង់បានមួកនេះយកទៅប្រើប្រាស់ណាអាចធ្វើការទំនាក់ទំនងចូល page បានហើយសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តវិញអាចធ្វើការកម្មង់បានដោយទំនុកចិត្តព្រោះអីលេខវេលុយគឺមានតែមួយខ្សែគត់នៅលើវីដេអូការ live នេះស្រាប់ពុកម៉ែបងប្អូនអាចធ្វើការវេលុយបានដោយទំនុកចិត្តគឺលេខ096 466 55និង91សម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្ត។ វេលុយថ្ងៃនេះបានដល់ស្អែកណាសម្រាប់ពុកម៉ែបងប្អូននៅភ្នំពេញវិញកំងពេលព្រឹកបានពេលថ្ងៃកំងពេលថ្ងៃបានស្អែកនៅបងណាគឺលឿនរហ័សទាន់ចិត្តមែនតើហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់អញ្ជើញមកមើលផ្ទាល់ដល់ហាងទីតាំងហាងរបស់បងប្អូនគឺស្ថិតនៅលើផ្លូវសហព័ន្ធរុស្ស៊ីកែងបាត់ចូលផ្សារទឹកថ្លាតែម្ដងបងណាមាន logo រូបបងហូលីជាសញ្ញាសម្គាល់ងាយស្រួលក្នុងការចំណាំ។